ន្ត្រីជាន់ខ្ពស់នៃអាកាសយានស៊ីវិលបានអះអាងថាបាទនៅចុងឆ្នាំ2024នេះអាកាសយានដ្ឋានអន្តរជាតិរបស់ខេត្តសៀមរាបបាទសៀមរាបអង្គរបាទរំពឹងបាទទទួលបានការភ្ជាប់ជើងហោះហើរថ្មីចំនួន6ក្រុមហ៊ុនបន្ថែមទៀតបាទមកពីប្រទេសកូរ៉េនិងប្រទេសចិនបាទក្រុមអ្នកជំនាញនៅក្នុងវិស័យទេសចររំពឹងថាតាមរយៈការភ្ជាប់ជើងហោះហើរថ្មីបន្ថែមនេះវានឹងក្លាយជាមេដែកមួយដ៏សំខាន់បាទក្នុងការជួយស្រូបទាញបាទភ្ញៀវទេសចរអន្តរជាតិនិងជួយធ្វើឲ្យវិស័យទេសចរកម្ពុជាឲ្យមានភាពល្អប្រសើរថែមទៀតបាទឥឡូវនេះក្រុមការងារសារព្រមមាន Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅបាទអេដាមស៊ីនច័ន្ទសេរីវុធារដ្ឋលេខាធិការនឹងជាអ្នកណែនាំពាក្យនៃរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានគូសបញ្ជាក់ថានៅចុងឆ្នាំ2024នេះអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរអាចនឹងទទួលបានការតបភ្ជាប់ជើងហោះហើរថ្មីពីប្រទេសកូរ៉េនិងប្រទេសចិនចំនួន6ក្រុមហ៊ុនបន្ថែមទៀតបើតាមការអះអាងរបស់មន្ត្រីជាន់ខ្ពស់រូបនេះបច្ចុប្បន្នមានក្រុមហ៊ុនចំនួន3ហើយដែលទទួលបានការអនុញ្ញាតពីរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលខណៈក្រុមហ៊ុនចំនួន3ទៀតកំពុងរៀបចំនីតិវិធីស្នើសុំកត្តាដែលជំរុញឲ្យក្រុមហ៊ុនទាំងនេះស្នើសុំការតបភ្ជាប់ជើងហោះហើរគឺបន្ទាប់ពីក្រុមហ៊ុនទាំងនេះមើលឃើញពីកំណើននៃដំណើរការហោះហើររបស់អ្នកដំណើរមកកាន់អាកាសយានដ្ឋាននេះតួយ៉ាងនៅត្រឹមខែមីនាទី1ឆ្នាំ2024នេះកម្ពុជាទទួលបានអ្នកដំណើរតាមផ្លូវអាកាសជាង1,100,000នាក់មានការកើនឡើងជាង 26% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនបើទោះបីជាបច្ចុប្បន្នកំពុងស្ថិតនៅក្នុងរដូវខ្សត់ភ្ញៀវក៏ដោយការតបភ្ជាប់ជើងតើតែមានតម្រូវការអញ្ចឹងបាទតើមានតម្រូវការបានមានអ្នកដំណើរមានការបន្ថែមជើងនឹងការតបភ្ជាប់ជើងឡើងវិញទី2បើយើងធៀបឆ្នាំសេដ្ឋកិច្ចឆ្នាំ2024នេះទៅធៀបនៅឆ្នាំ2023រយៈពេលដូចគ្នានេះយើងនឹងយើងឃើញតែនៅមានកំណើនជាមធ្យមក្នុងរង្វង់ក្នុង 20% ដែរបាទអញ្ចឹងយើងយកមូលដ្ឋានបងមានពីសេចក្តីចាស់ដែរទិន្នន័យបាទយើងមិនចេះទៅថាទេហើយកុំឲ្យមានបញ្ហានៅតាមបណ្ដាញសង្គម Facebook ឬក៏បណ្ដាញសង្គមផ្សេងផ្សេងតែងតែលើកពីហេតុផលផ្សេងផ្សេងដែលពុំមានមូលដ្ឋានច្បាស់លាស់ជាក់លាក់យកមកវិបាហរដ្ឋាភិបាលក៏ដូចជាវិបាហវិស័យទឹកជំនន់ផ្លូវអាកាសដែរបាទជុំវិញបញ្ហានេះដែរលោកធួនស៊ីណានប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកកម្ពុជាបានសម្ដែងការសាទរនិងស្វាគមន៍ចំពោះការតបភ្ជាប់ជើងហោះហើរថ្មីៗជាបន្តបន្ទាប់របស់កាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនេះត្បិតថាកាលណាមានការតបភ្ជាប់ជើងហោះហើរកាន់តែច្រើននោះវាក៏នឹងផ្ដល់ផលប្រយោជន៍ជាច្រើនសម្រាប់វិស័យទេសចរក៏ដូចជាជួយបង្កើនប្រាក់ចំណូលរបស់ប្រជាពលរដ្ឋផងដែរអ្នកជំនាញរូបនេះជឿជាក់ថាតាមរយៈកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរក៏ដូចជាកាសយានដ្ឋានអន្តរជាតិដេជោក្រុងតាខ្មៅវានឹងជួយតេទៀងសក្តានុពលថ្មីថ្មីពីគ្រប់តំបន់បន្ថែមទៀតដើម្បីរួមចំណែកដល់ការអភិវឌ្ឍវិស័យទេសចរក៏ដូចជាវិស័យកាសចរកម្ពុជាផងដែរសម្រាប់ខ្ញុំព័ត៌មាននេះគឺជាល្អមែនទែនហើយយើងសូមស្វាគមន៍ហើយសង្ឃឹមថាពលានសៀមរាបនិងពលានភ្នំពេញទាំងពីរហ្នឹងនឹងអាចបូកទាំងខេត្តព្រះសីហនុមួយទៀតនឹងអាចទាញតែទាញយកសក្តានុពលថ្មីថ្មីបន្ថែមទៀតពីបណ្ដាប្រទេសនៅក្នុងតំបន់និងក្រៅតំបន់ដើម្បី
បន្តការចូលរួមការអភិវឌ្ឍវិស័យទេសចរណ៍នៅអាកាសចរណ៍នៅកម្ពុជាឲ្យតែមានការហោះហើរឲ្យបានច្រើនតាមដែលអាចធ្វើទៅបានគឺសុទ្ធតែមានប្រយោជន៍សម្រាប់កម្ពុជាទាំងអស់ហើយយើងស្វាគមន៍ទាំងអស់បាទពីព្រោះកម្ពុជាសប្តាហ៍នេះយើងត្រូវការពីគ្រប់ទិទីមកចូលមកកម្ពុជាដើម្បីបង្កើននូវចំណូលដើម្បីបង្កើនការងារបង្កើនទេសក្តានុពលនិងបង្ហាញទៅពិភពលោកថាកម្ពុជាយើងមានអ្វីខ្លះមិនខុសគ្នាពីលោកធួនស៊ីណាននោះទេអាដាមតបសុភ័ក្ររដ្ឋលេខាធិការក្រសួងទេសចរបានវិយតម្លៃថាការតបជប់ជើងហោះហើរថ្មីបន្ថែមនេះគឺពិតជាមានសារៈសំខាន់ណាស់ក្នុងការជួយសម្រួលដល់ការធ្វើដំណើររបស់ភ្ញៀវទេសចរត្បិតថាការធ្វើដំណើរតាមផ្លូវអាកាសមានភាពងាយស្រួលនិងចំណេញពេលវេលាផងដែរមន្ត្រីជាន់ខ្ពស់រូបនេះរំពឹងថាតាមរយៈការតបជប់ជើងហោះហើរថ្មីនេះវានឹងជួយស្រូបទាញភ្ញៀវទេសចរឲ្យចូលមកកម្ពុជាបន្ថែមទៀតផងដែរតកតងទៅនឹងជើងហោះនេះវាពិតជាមានសារៈសំខាន់ណាស់សម្រាប់ការធ្វើដំណើររបស់ទេសចរធ្វើត្បិតតែទេសចររបស់យើងនាពេលបច្ចុប្បន្ននេះភាគច្រើនបាទ 60% គឺធ្វើដំណើរមកតាមផ្លូវគោកនិងផ្លូវទឹកក៏ប៉ុន្តែផ្លូវអាកាសនេះក៏ជាកត្តាចាំបាច់បំផុតសម្រាប់ការសម្រួលការធ្វើដំណើររបស់ទេសចរដែរដូចចំណេញទាំងពេលវេលាបាទហើយចំណេញទាំងកិច្ចការផ្សេងផ្សេងទៀតបាទហ្នឹងហើយដែលចំណេញទាំងពេលវេលានិងថវិកាសម្រាប់ការធ្វើដំណើររបស់ទេសចរជឹងមានភាពងាយស្រួលច្រើនជឹងការណាមានការតបជាប់ជើងហើរកាន់តែច្រើនបាទវាធ្វើឲ្យទេសចររបស់យើងនឹងកាន់តែមានភាពបាទងាយស្រួលបាទនៅក្នុងការធ្វើដំណើរមកកាន់គោលដៅដែលត្រូវសម្រាប់លំហែកំសាន្តជឹងជារួមមកការគ្រប់ការតបជាប់ជើងហើរទាំងអស់គឺរួមចំណែកយ៉ាងសំខាន់នៅក្នុងការស្រូបទាញទេសចរបាទគួរជម្រាបថាបច្ចុប្បន្នអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរជាមជ្ឈមទទួលបានជើងហោះហើរទ្វេទិសប្រមាណ36ជើងក្នុងមួយថ្ងៃដោយមានអ្នកដំណើរឆ្លងកាត់ប្រមាណ 2,700 អ្នកក្នុងមួយថ្ងៃគណៈម៉ោងដែលមានសកម្មភាពហោះហើរមមាញឹកនោះគឺចន្លោះពីម៉ោង9ព្រឹកទៅម៉ោង11ព្រឹកនិងចន្លោះពីម៉ោង6ល្ងាចទៅម៉ោង7យប់នេះបើតាមការបញ្ជាក់របស់អាដាមស៊ីនច័ន្ទសេរីវុធាបើយោងតាមរបាយការណ៍របស់ក្រសួងទេសចរនៅឆមាសទី1ឆ្នាំ2024នេះកម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជាង 3.1 លាននាក់មានការកើនឡើងប្រមាណជាង 22% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនប៉ុន្តែបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2019មុនពេលមានវិបត្តិ COVID-19 នោះឃើញថាមានការធ្លាក់ចុះប្រមាណ 6%